បាទជំរាបសួរអតិថិជនមួយមួយទាំងអស់គ្នាបាទថ្ងៃនេះបងប្រុសគាត់ booking បាទមកដល់ខាងកោះពេជ្រហើយគាត់មានបញ្ហាកញ្ចក់ឡានបែកប្រេះស្រាំហើយគាត់ស្គាល់តាមរយៈអ្នកធ្វើដំណើររត់តាក់ស៊ីជាមួយណាគាត់មានបញ្ហាកញ្ចក់ឡានពីមុនពីមុនឥឡូវគាត់ណែនាំគ្នាគាត់មកទទួលសេវាកម្មអ៊ុតកញ្ចក់ឡានបែកប្រេះស្រាំបាទហើយឡានផងគាត់គឺទៅតែត្រូវថ្មីថ្មីដែរប៉ុន្តែវារៀលបាទរៀលមួយចង្អុលដៃហើយបងប្អូនហើយអញ្ចឹងបើសិនជាយើងជិះតែមួយថ្ងៃអីទៀតរៀលវែងឡាននេះទឹមត្រូវតែ2ថ្ងៃ3ថ្ងៃទេតែវារៀលត្រូវភ្លាមគាត់អត់ទាន់បានធ្វើការអ៊ុតតាន់ដល់ពេលហើយវារៀលប្រហែលជាមួយចង្អុលដៃហើយយើងមកដល់ទីតាំងនៅម្ដុំកោះពេជ្របាទគាត់ដឹកភ្ញៀវបាទអញ្ចឹងយើងធ្វើការអ៊ុតជូនគាត់ហើយយើងគាត់ booking បាទមកដល់ទីតាំងបាទគាត់ប្រាប់កន្លែងយើងមកយើងមកដល់ជួបគាត់ធ្វើកញ្ចក់ភ្លាមភ្លាមតែម្ដងបាទអញ្ចឹងយើងមានពេលតែ1ម៉ោងអីយើងដឹកភ្ញៀវដឹកអីយើងអាចឆ្លៀតពេលធ្វើកញ្ចក់ឡានបានហើយអរគុណបងប្រុសមែនតើបាទគាត់ជឿជាក់នៅសេវាកម្មអ៊ុតកញ្ចក់ឡានបាទបែកប្រេះស្រាមដូចខាងប្អូនចង្អុលហ្នឹងមុនដំបូងវាបែកកញ្ចំផ្កាយបន្ទាប់មកវារៀលដើមមកចង្អុលដៃវាដើមមកចង្អុលដៃអញ្ចឹងយើងធ្វើការអ៊ុតទាំងអស់គ្នាដើម្បីការពារកុំឲ្យវារៀលដើមកញ្ចក់និងកាត់បន្ថយស្នាមហើយជាមួយយើងធ្វើឲ្យកាត់បន្ថយស្នាមបានប៉ុន្មានភាគរយហើយជាក់បងប្អូនបើសិនជាបងប្អូនមានតម្រូវការអ៊ុតកញ្ចក់ឡានបងប្អូន call តាក់ទងមកគឺខាងបងប្អូននឹងរៀបចំទៅធ្វើជូនទៅដល់ទីកន្លែងនៅក្នុងពេញយើងអត់គិតសេវាទេមួយមួយហើយធ្វើដល់កន្លែងតែម្ដងបាទអញ្ចឹងសម្រាប់អតិថិជនមានចម្ងល់ឬក៏ចង់សាកសួរអំពីសេវាកម្មឬក៏តម្លៃឬក៏ចង់ផ្លាស់ប្ដូរកញ្ចក់ឡានឬក៏ចង់ធ្វើការកម្មង់គ្រឿង accessory ផ្សេងផ្សេងដូចជាតូទឹកផ្លិតទឹកឬក៏ត្រឡោកភ្លើងត្រឡោកអីយើងអាចទទួលសេវាកម្មជូនអតិថិជនមួយមួយហើយបន្ទាប់ពីយើងធ្វើការអ៊ុតរួចរាល់គឺយើងទៅកោសកាយសម្អាតដើម្បីទៅមើលលទ្ធផលដែលយើងធ្វើការអ៊ុតរួចរាល់ហើយកញ្ចក់ឡានគាត់គឺទៅតែត្រូវប្រហែលជា3ថ្ងៃដែរទេអតិថិជនយើងបាទអញ្ចឹងសម្រាប់សេវាកម្មយើងគឺទៅធ្វើជូនទៅដល់ទីកន្លែងតែម្ដងហើយអរគុណបងប្រុសបាទគាត់ជឿជាក់នៅសេវាកម្មអ៊ុតកញ្ចក់ឡានអញ្ចឹងមិនមែនថាបែកកញ្ចំទូចវាអត់រៀលដូចបងប្អូនឃើញនៅក្នុងវីដេអូបងប្អូនបង្ហាញអញ្ចឹងគឺវាទៅតែបែកប្រហែលជា2ថ្ងៃទេគឺវារៀលដើរតែម្ដងបាទហើយពាក់ព័ន្ធនឹងកញ្ចក់នេះគឺយើងធ្វើបានស្អាតរហូតទៅដល់80%ណាព្រោះសារវានៅលើផងហើយណាមួយក៏ទៅត្រូវថ្មីថ្មីគាត់អ៊ុតភ្លាមភ្លាមទៅគឺអត់មានឃើញស្នាមអឺធំទេបាទគឺយើងធ្វើទៅសោះស្នាមទៅសៃសក់ហើយយើងស្មានទុកចង់វាកុំឲ្យវារាដើរទៅទៀតបាទហើយអរគុណអតិថិជនហើយមួយមួយចាស់មួយថ្មីបាទអញ្ចឹងមានតម្រូវការខលបងប្អូនបានបាទសូមអរគុណ។